អាងខ្លួនឯងនឹងឋានៈអីរាល់ថ្ងៃហ៎ខ្លួនឯងនឹងវាឋានៈអីខ្លួនឯងនឹងវាស័កប្រមាណមិនថាអ្នកឯងស័កប្រមាណឬក៏អ្នកឯងធ្វើការងារអីអ្នកឯងមុខចំនួនធំប៉ុណ្ណាទេហ្នឹងហើយមិនថាអ្នកឯងមុខចំនួនធំចង់ស្មើតពកម៉ែអ្នកឯងលៀតតដាងឡើង4 10ម៉ែត្រទេប៉ុន្តែដាច់ខាតគឺនាងខ្ញុំរួមទាំងប្រជាជនទាំងអស់គ្នាមិនគ្រប់គ្រងឲ្យមានការប្រើប្រាស់អំពើហិង្សាទៅលើតារាសិល្បៈដែលជាស្ត្រីទៅលើតារាសិល្បៈគ្រប់រូបត្រីមិនមានការមើលងាយជាដាច់ខាតចំពោះណាចំពោះមនុស្សស្រីហើយនៅមនុស្សទាំងអស់ដែលរស់នៅក្នុងប្រទេសកម្ពុជាថ្ងៃហ្នឹងអាកញ្ចាប់ទូរស័ព្ទនេះឯងបោកចោលហើយនិយាយត្រង់ហ្មងក្តៅក្រហមក្រហាយមែនតើហើយអីក៏មើលងាយមនុស្សស្រីហ៎គេធ្វើអីហែងហ៎គេទៅលួចក្តោឯងយកកាត់យកទៅទុកមែនបាត់ហែងធ្វើទៅចាក់ស្រាលើគេឆ្កដែរឥឡូវនេះខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នា share វីដេអូហ្នឹង share វីដេអូរបស់មនុស្សគ្រប់គ្នាដែលផុសអំពីរឿងហ្នឹងគ្មានអ្វីសម័យឥឡូវនេះគ្មានអ្វីខ្លាំងជាងតឡាការប្រជាជនទេបងប្អូនទាំងអស់គ្នាមើលទង្វើពួកអាចោមសៀតរ៉ូស៊ីមរៀមរៀទាំងអស់គ្នាឲ្យហើយទៅណានៅស្រុកខ្មែរវាអញ្ចឹងក៏ដោយម៉ែអាចុយម្រាយអស់ហ្នឹងគឺវាអញ្ចឹងអានខ្លួនឯងមានលុយបើកហាងតិចតួចចង់និយាយដាក់គេមិនក៏បានហេតុអីក៏ធ្វើអញ្ចឹងបានអត់ត្រូវបណ្ដោយឲ្យពួកវាធ្វើអញ្ចឹងឯងបើពួកយើងស្ងាត់បើពួកយើងអង្គុយចាំទៅមើលព័ត៌មានអត់មានជួយអើពើអីអញ្ចឹងណាគឺមនុស្សដតីទៀតនឹងត្រូវរងទៅនឹងទង្វើបែបហ្នឹងចំពោះខ្លួនតារាសិល្បៈអញប្រាប់ពួកហែងឲ្យពួកហែងនឹងឲ្យដឹងនៅក្នុងអារាក្បាលរបស់ពួកហែងនឹងហែងចាំទុកនៅក្នុងអំបែងក្បាលដ៏សែនតូចរបស់ហែងដ៏អត់ខួរនេះណាបើអត់មានអ្នកសិល្បៈណាបើអត់មានអ្នកសិល្បៈខំពុះពៀលើកស្ទួយសិល្បៈនៅក្នុងប្រទេសកម្ពុជាទេកុំថាគេបានស្គាល់ប្រទេសហែងកុំបានកុំគិតថាគេនឹងស្គាល់ប្រទេសកម្ពុជាថាថាជាអ្នកណាសិល្បៈគឺជាអ្វីដែលនាំមុខឲ្យគេស្គាល់ទៅនឹងប្រទេសកម្ពុជាអ្នកឯងមិនចូលចិត្តតារាសិល្បៈណាក៏ដោយប៉ុន្តែអ្នកឯងមិនត្រូវណាមើលងាយគេដែលគេជាស្រីសន្តានពូជាស្រីជាមេដាពិភពលោកដូចម៉ែឪដូចម្ដាយរបស់ពួកហែងទេណាម្ដាយហែងបកើតក្បាលហែងចេញមកពីប្រហោងកដួយធ្លាក់ឈាមទាំងថុកទាំងថុកហែងនៅគោរពកាប់បានហើយនេះក៏មនុស្សស្រីដូចគ្នាហែងហែងអត់គោរពហ៎មនុស្សស្រីគេនេះដែលគេដូចម្ដាយហែងដែរនេះមិនក៏ហែងអត់គោរពហែងអាងស្អីគេហើយនិយាយកចាស់នោះក៏ចាំដែរស្អីគេនិយាយស្អីគេមិនណាអញសេឈ្មោះតុកទៀតនិយាយស្អីគេជូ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 ស្អីនេះណាពាក្យសម្ដីហាឡើងនៅក្នុងវីដេអូបងប្អូនទាំងអស់គ្នាលើគ្រប់គ្នាសួរថាដោះស្រាយឬក៏ខ្ញុំចង់ឲ្យខាងច្បាប់ទាំងអស់ស្ដាប់ពាក្យសម្ដីរបស់គាត់ឲ្យច្បាស់ពាក្យសម្ដីរបស់គាត់មួយម៉ាត់នេះមិនដឹងថាគាត់ក្អេងក្អាងគាត់អឺអើណាមិនដឹងថាមីចៅកចុយអាលងសុលហ្នឹងណាវាអាងស្អីវារាល់ថ្ងៃហ្នឹងហ៎ញ៉ៃនិយាយស្អីគេបើមិនចង់ដោះស្រាយឲ្យចោះចេញចោះចេញទៅលើអាឆាកអាចកពុកឆាករបស់ញ៉ៃហ្នឹងហ៎ស្អីគេញ៉ៃនៅស្អីគេហ៎ញ៉ៃនៅព្រះហ៎ហ៎គេត្រូវដោះស្រាយមួយញ៉ៃហ្នឹងមិនបើគេមិនចង់ដោះស្រាយឲ្យគេចោះចេញហើយញ៉ៃហ្នឹងវាស្អីគេញ៉ៃនឹងសម្បត្តិអីគេបងប្អូនទាំងអស់គ្នាក្នុងនាមពួកយើងជាប្រជាជនខ្មែរដាច់ខាតយើងមិនត្រូវលើកស្ទួយតែនឹងអំពើហិង្សាមិនត្រូវលើកស្ទួយឲ្យពួកអួតពួកអាងហ្នឹងហើយទីបញ្ចប់ពួកអាអស់ទាំងនេះវាគ្មានបានអីបើយើងទាំងអស់គ្នាមិនប្រតិកម្មទាំងអស់គ្នាមានជូជូលេងទេបើពួកយើងមិនប្រតិកម្មទាំងអស់គ្នាទេណាដើម្បីរកយុត្តិធម៌ឲ្យទេបើព្រឹករឿងនេះនឹងកើនឡើងម្ដងទៀតចំពោះតារាសិល្បៈខ្មែររបស់យើងកុំថាឡើយត្រឹមតែតារាសិល្បៈគឺវានឹងកើនឡើងចំពោះពួកយើងទាំងអស់គ្នាដាច់ខាតខ្ញុំមិនគ្រប់គ្រងណាក្នុងនាមខ្ញុំជាកូនខ្មែរម្នាក់ទោះបីជាខ្ញុំរស់នៅប្រទេសគេមែនប៉ុន្តែខ្ញុំរស់នៅប្រទេសនេះដោយមានច្បាប់ហ្នឹងហើយមានច្បាប់ដែលគេការពារទៅនឹងអ្វីដែលគេហៅថាសិទ្ធិនារីអាចៅគេបាញ់អស់នេះណែអាចៅគេបាញ់ប្រហែលអ្នកហ្នឹងដែលធ្វើទង្វើទៅលើទេពព្រឹកដូចខ្ញុំនិយាយនៅក្នុងវីដេអូខ្ញុំពីថ្ងៃមិញអញ្ចឹងក្បាលអស់ហ្នឹងវាបានត្រឹមតែងាប់នៅក្នុងដីខ្មែរចារឹកហើយនឹងទង្វើរបស់ពួកវាហ្នឹងមិនអាចចេញទៅในប្រទេសគេបានទេវាព្រោះពួកនេះគេហៅថាពួកអាកុកហៅអាខ្នោះហៅហ្នឹងហើយបើកើតឡើងចំពោះចំបើវាធ្វើអញ្ចឹងចំពោះប្រជាជនในប្រទេសគេវិញខ្ញុំប្រាប់នៅទាំងអស់គ្នាឲ្យដឹងគឺដោយម៉ែពួកអាចុយម្រាយអស់ហ្នឹងគឺខ្ញុំធានាថាហ្នឹងហើយខ្ញុំធានាថាជាប់គុកហើយអឹបរករឹបអូសយកទ្រព្យសម្បត្តិរបស់ពួកហែងហើយបង់ថ្លៃវិន័យការឲ្យហែងឲ្យគេហើយពួកហែង ព្រមទាំងបានចូលទៅក្នុងគុកបើគេមិនចាប់ពួកឯងត្រង់ជួរគេត្រង់ជួរចេះហ្នឹងហើយពេលដែលនៅក្នុងគុកបងប្អូនទាំងអស់គ្នាគុកអូស្ត្រាលីគេឲ្យមុជទឹកមុជអីចឹងណាបើថាអញតានីបើមិនពួកចាប់តោមួយគ្នាហ្នឹងចាំចុយរុនក្តាត់ក្រែងទេអញតានីនឹងអញតានីឲ្យដឹងពួកអាអស់នេះនិយាយមែនមិនដឹងថាវាអាំងស្អីរាល់ថ្ងៃហ្នឹងហើយមិនដឹងថាវាអាំងស្អីរាល់ថ្ងៃបានត្រឹមតែជាមួយនឹងប្រជាជនខ្មែរដូចគ្នាទេអាបកាច់អើយបើហែងខ្លាំងណាស់ហែងទៅធ្វើអញ្ចឹងដាក់សះគេផ្សេងផ្សេងមើលហែងទៅស្រុកគេហែងធ្វើទង្វើដែរហែងធ្វើរាល់ថ្ងៃហ្នឹងមើលពួកអាអួតអាអាងហ្នឹងហើយគឺដោយម៉ែអាចមសៀពួកអស់ឯងហ្នឹងបានត្រឹមតែគ្នាដែលជាស្រីទេបើឯងសាកតែធ្វើចឹងចាក់ស្រានៅលើប្រុសប្រុសមើលចាំមើលមើលក្បាលឯងបើមិនចូលក្រោមតុកទេអញតានីអញតានីហ្មង ដោយម៉ែវាក្តៅក្រហាយតើខ្ញុំតែបើព្រឹកមិនមែនចាប់ជាសាច់ឈាមឬក៏ជាបងប្អូនខ្ញុំឬក៏ជាអីទេប៉ុន្តែអារម្មណ៍យើងដែលជាមនុស្សស្រីដូចគ្នាមនុស្សស្រីហើយនឹងគ្រប់មនុស្សទាំងអស់នៅលើលោកហ្នឹងនឹងទាំងអស់គ្នារស់នៅក្រោមដំបូលមេឃជាមួយគ្នាត្រូវតែផ្ដល់តម្លៃគ្នាឲ្យទៅវិញទៅមកអ្នកណាគេគេស្រឡាញ់កិត្តិយសរបស់គេដែរទោះបីជាគេនៅជំរៀនដើរច្រៀងអត្រកត្រកអ្នកខ្លះវិញលើកឡើងថាពួកអ្នកជំរៀនសិស្សពួកលោកខ្លួនចង់គេលោកខ្លួនចង់គេអីក៏ដោយគឺជាកណ្ដួយរបស់គេមិនមែនគេជាកណ្ដួយឬក៏ប្រហោងរបស់បណ្ដាញនេះឯងបងប្អូននេះឯងទេហេតុអីក៏ម្នាក់ម្នាក់ចូលចិត្តតែការឆ្លៀននេះគ្នាផ្ដន់ទាគ្នាធ្វើបាបគ្នាបើថាមិនបានទៅធ្វើគេទេវាអស់ចិត្តអីហើយវាអញប្រាប់ហើយណាអញប្រាប់ហើយច្បាស់មួយទៀតមិនដឹងថាហេតុអីបងគាត់ធ្វើអញ្ចឹងទេខ្ញុំក៏អត់យល់ដែរហ្នឹងហើយប៉ុន្តែនៅក្នុងវីដេអូនេះអ្នកទាំងអស់គ្នាមើលមើលឃើញច្បាស់នឹងភ្នែកហើយថាគ្នាកំពុងតែឈរច្រៀងយកស្រាទៅជះលើគេហើយយកកំប៉ុងគប់គេអ្នកមួយចំនួនទៀតខ្ញុំចង់បញ្ជាក់ឲ្យហើយខ្ញុំឃើញ comment អ្នកខ្លះថាហេតុអីក៏ទេបព្រឹកជេហ៎ what the fuck ចៃហើយវាមិនដឹងសួរថាអញ្ចេះណាខ្ញុំសួរអ្នកទាំងអស់គ្នាថាបើសិនជាការឡើងលើយើងខ្ញុំមិនខ្វល់ថាខ្ញុំនឹងចង់ខ្ញុំនឹងអស្អីគេអឺស្ដាច់ឬក៏ចង់ខ្ញុំនឹងស្អីក៏ដោយក៏ខ្ញុំជេរវិញដែរក៏ខ្ញុំគប់វិញដែរណាក៏គេគប់វិញដែរគេអត់មានខ្វល់ទេណាអ្នកឯងមើលងាយគេនៅក្នុងទីអសាធារណៈណាមិននេះសាស័យមានគ្រប់គ្នាហើយខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាដែលបាននៅកន្លែងកើតហេតុហ្នឹងសូមមេត្តាណាមានវីដេអូអីខ្លះផុសតាំងអីខ្លះក្រោយពេលដែលទេបព្រឹកដើរចេញទៅហ្នឹងហើយមានផុសតាំងអីខ្លះប្រហក់ដល់ Facebook អស់មកថ្ងៃហ្នឹងបើសិនជាអឺតឡាការប្រជាជនមិនបានយកយុទ្ធធរឲ្យទេបព្រឹកទេខ្ញុំពិតជាមានអារម្មណ៍ថាសោកសង្រេងចំពោះប្រទេសកម្ពុជាមែនទែនខ្ញុំប្រាប់ ខ្ញុំគាត់ហ្នឹងគ្រាន់តែជាស្រីម្នាក់ឯងអ្នកខ្លះគិតតែធ្វើគេគិតតែរឿងដែលថាធ្វើមិនឲ្យខ្លួនឯងបានល្បីមកប្រាវហ្នឹងឲ្យពួកម៉ាក់ទៅសើអូយពួកម៉ែឲ្យហ៊ានណាងាប់ហើយអញទៅសោឲ្យហ៊ានណាហើយហ៊ានយកបយាទៅចាក់លើទេប្រព្រឹកមោទនភាពណាអាមោទនភាពកណ្ដួយម៉ែឆ្កែកណ្ដួយម៉ែអាថោទៀបកណ្ដួយម៉ែអធិនរក17ជាន់ អញប្រាប់ឯងហើយមើលងាយមនុស្សស្រីលេខបានហើយសម័យនេះគឺជាសម័យបណ្ដាញសង្គម Facebook ដាច់ខាតឡើយនាងខ្ញុំមិនព្រមខ្ញុំត្រូវការឲ្យបងប្អូនហើយនិងប្រជាពលរដ្ឋទាំងអស់គ្នាហ្នឹងហើយខ្ញុំត្រូវការឲ្យបងប្អូនហើយនិងប្រជាពលរដ្ឋទាំងអស់គ្នា share វីដេអូនិង share គ្រប់អ្វីៗទាំងអស់ដែលពាក់ព័ន្ធជាមួយនឹងរឿងទេបព្រឹកបើពួកយើងជាប្រជាជនរយយុត្តិធម៌ឲ្យទេបព្រឹកមិនបានទេចប់ចប់ហ្មងហ្នឹងហើយខ្មែរមិនដឹងថាទៅជាអីទេថ្ងៃក្រោយមិនដឹងថាពួកអាចមិនដឹងថាពួកអាចោមស៊ីទាំងអស់នេះថ្ងៃក្រោយនឹងមានរឿងអីកើតឡើងទេហ្នឹងហើយវានឹងធ្វើស្អប់ណាស់ពេលដែលកំពុង live Facebook ហ្នឹងទេមកអញដាក់តនីទាំងអស់ឡើយហើយស្អប់មែនទេហ្មងមើលងាយមនុស្សស្រីខ្លាំងណាស់អ្នកទាំងអស់គ្នាមើលងាយមនុស្សស្រីខ្លាំងមែនទេខ្ញុំដាច់ខាតអត់គ្រប់ត្រូលជាមួយនឹងទង្វើបែបហ្នឹងទេអញប្រាប់ឯងណាអញមិនវាមិនចេះទេមកហ្នឹងខ្ញុំរវល់កន្លែង live Facebook ចូលមក Facebook អអត់ទេទេទៅបងលេងទេទៅបងលេងខ្ញុំទេមកបងបងរវល់ស្អប់ណាស់ពេល live Facebook នឹងទេមកអញ្ចឹងខ្ញុំសូមជ្រាបប្រាប់អ្នកទាំងអស់គ្នាម្ដងទៀតណាមិនដឹងហូរនិយាយអីភ្លេចបាត់ហើយខ្ញុំក្នុងនាមជាកូនខ្មែរម្នាក់រួមទាំងបងប្អូនរួមជាតិទាំងអស់គ្នាដាច់ខាតមិនគ្រប់គ្រងជាមួយនឹងអំពើពុករលួយបែបហ្នឹងដែលថាមានអាពួកអស់នេះណាមិនដឹងថាវានឹងអាងអីទេមិនដាច់ខាតគឺមិនត្រូវឲ្យគេធ្វើបាបមនុស្សស្រីជាដាច់ខាតខ្ញុំពិតជាអត់ព្រមទេណាជាពិសេសមើលងាយអ្នកសិល្បៈសួរថាបើជាតិខ្មែរខ្លួនឯងមិនគ្រប់គ្រងអ្នកសិល្បៈអ្នកសិល្បៈជាតិរបស់ខ្លួនឯងសួរថាអ្នកណាគេគ្រប់គ្រង មានអ្នកណាគេគ្រប់គ្រងទៀតបើយើងមិនដឹងអាចុយម្រាយខូចប្រុសគេអស់ហ្នឹងហើយវាខូចប្រុសគេអស់មែនហ្នឹងអ្នកទាំងអស់គ្នាគិតមើលមើលខូចប្រុសគេទាំងអស់គ្នាមែនហើយពាក្យសម្ដីរបស់ចែអីគេជូជូលេងអីនេះចែខ្ញុំប្រាប់ចែឯងខ្ញុំមិនខ្វល់ទេថាចង់កូនចែឯងហ្នឹងណាកូនឬក៏ស្អីក៏ដោយចាប់ញៀនសណ្ដានមិនចែឯងមិនក៏ដោយបើសិនជាណា fan របស់បូព្រឹកគ្មានកដួយម៉ែអា fan ណាវាត្រូវយកបយាទៅចាក់ស្រូវលើក្បាលគេអញ្ចឹងទេណាវាគ្មានត្រីទេយល់ទេកុំយកអាហ្នឹងយកមកជាលេសជាការដោះសារអូខ្ញុំកូនខ្ញុំហ្នឹងឯងកូនខ្ញុំ fan មីនាងឯងហ្នឹងមីនាងឯងក៏ប្រកាន់ឯងអញ្ចឹងញ៉ៃយកបយាឲ្យអញ3ថោ4ស្តែនមកអញយកចាក់លើក្បាលញ៉ៃវិញញ៉ៃមានអារម្មណ៍មិនដែរអញឲ្យកូនក្មួយអញមកពូជផុសអញលើតំណមលើក្បាលញ៉ៃវិញញ៉ៃមានអារម្មណ៍មិនដែរហាញ៉ៃមានអារម្មណ៍មិនកដួយម៉ែវាមួយមួយដល់ពេលយូរយូរទៅអត់មានចេះអារឿងយកចិត្តគេដាក់ចិត្តខ្លួនឯងនេះគឺអត់ចេះសោះខូចប្រុសគេអស់លីងអ្វីទៅដែលគេហៅថាកូនប្រុសណាជាកូនប្រុសអញមិនសួរឯងទេថាហែងអាអ្នកធ្វើនេះហែងនឹងសាក់ប្រមាណអញចង់សួរឯងថាហែងនឹងវាមានក្តប្រមាណហាក្តប្រមាណមមីហែងនឹងមានប្រមាណសរសៃអញសួរឯងមមីហែងមានប្រមាណសរសៃអញនិយាយមែនណាអញសុំនិយាយតាមត្រង់ហ្មងបើសិនជាឯងយកបានមកជន់ដីដែលអញរស់នៅវិញឯងអញតានីថាអញតានីឯងមិនមែនគេអង្គុយអ្នកដែលអង្គុយនៅជុំវិញនឹងអង្គុយមើលព្រាតដោយមិនសមអញនឹងទេបើក្បាលឯងនឹងមិនចូលក្រុមទឹកទេបើគេមិនយកដល់ផេនស៊ីគប់ក្បាលម៉ែឯងទេគប់ក្បាលឯងម៉ែឯងទេមកពូជឯងហ្នឹងអញតានីឲ្យដាច់ខាតខ្ញុំក្នុងនាមជាកូនខ្មែរម្នាក់ខ្ញុំមិនគ្រប់គ្រងឲ្យមានអំពើហិង្សាទៅលើសិល្បករសិល្បករនីឬក៏ទៅលើបុគ្គលព្រះរាជាណាចក្រកម្ពុជាណាមួយជាពិសេសអំពើពីពួកដែលចូលចិត្តតែអួតចូលចិត្តតែអាងរស់ស៊ីមានបានតិចតួចអីអាងអីយកអំណាចយកទៅប្រើទៅលើគេខ្ញុំក្តៅមែនតើហ្មងកដួយម៉ែអាប្រកាច់អស់នេះហើយស្អីគេប្រើពាក្យសម្ដីហាឡើងអឺខ្ញុំចង់និយាយទៅកាន់ម្ចាស់ហាងនឹងទៅចោះព្រោះឃើញវីដេអូរបស់គាត់ណាឃើញវីដេអូរបស់គាត់តែគាត់និយាយសូមនិយាយតាមត្រង់ថាគាត់ចង់បន្ទោសណាបន្ទោសអីគេគេរៀបចំ schedule អីត្រីអីអីមិនគឺអត់ខ្វល់ទេសំខាន់អ្នកឯងគឺជាម្ចាស់ហាងឡើយហ្នឹងអ្នកឯងមិនត្រូវឲ្យភ្ញៀវអ្នកឯងតែធ្វើអំពើហិង្សាបែបហ្នឹងទៅលើតារាចម្រៀងណាគាត់ហាឡើងគាត់ថាទេបព្រឹកល្អទេបព្រឹកប្របីតែដល់ពេលការចាប់ចែងរបស់ខ្លួនឯងនេះណាកាប់ការចាប់ចែងរបស់ខ្លួនឯងជា CEO ណាជាម្ចាស់ហាងមួយទាំងមូលនេះអ្នកឯងមិនទាំងមើលថែនៅចម្រៀងដែលមកច្រៀងនៅក្នុងហាងអ្នកឯងផងហ្នឹងអ្នកឯងនិយាយខ្លាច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 គិតតែរឿងចាប់ឆ្នោតចាប់ឆ្នោតប្រកាសយកស្អីទៀតហាចាប់ឆ្នោតប្រកាសយកអីទៀតនិយាយមែនចាប់ឆ្នោតប្រកាសយកអីទៀតអាណាគេខ្វល់រឿងចាប់ឆ្នោតគេទៅអង្គុយ witness គេទៅអង្គុយឃើញបើប៉ុណ្ណានៃថាអ្នកឯងនេះដែលជាម្ចាស់ហាងនេះអត់មានទំនួលខុសត្រូវចំពោះអ្វីដែលបានកើតឡើងនៅក្នុងហាងរបស់ខ្លួនហើយដល់ពេលហើយមានមីកចាស់មួយនោះមានមីកចាស់មួយនោះទៀតហ្នឹងហើយមកដល់ស្អីគេឥឡូវហ្នឹងចង់ដោះស្រាយឬក៏មិនចង់ដោះស្រាយបើមិនចង់ដោះស្រាយទេចោះចេញទៅនេះអញប្រាប់ញ៉ៃនេះនេះនេះញ៉ៃយកអានេះនេះញ៉ៃយកអាហ្នឹងញ៉ៃយកទៅដោះខាត់មាត់ញ៉ៃញ៉ៃកុំអាងយល់ទេញ៉ៃអាងញ៉ៃជឿអញទៅចាប់ពីញ៉ៃចុយម៉ែស្រក់ទឹកទៀតចាប់ពីថ្ងៃហ្នឹងទៅគឺដើរទៅណាមកណាមានតែគេសើចចំអកទេមានតែគេសើចចំអកទេនេះហេអញកោតឥឡូវអញសុំនិយាយមួយឲ្យសើចសិនដូរដូរអារម្មណ៍បន្តិចឲ្យបាត់ខឹងបន្តិចណាចង់ចង់បង្ហាញរឿងមួយឲ្យសើចបន្តិចមើលមិញនឹងផ្ញើតែមីខ្តាឲ្យមើលនេះថាអូយព្រះហើយព្រះហើយអាណាគេហ៎អាណាគេក៏វាប៉ិនកាត់តរូករត់ដូចមែនលោកហើយលោកណែមកអ្នកទាំងអស់គ្នាមើលសើចមួយទាំងអស់គ្នាតិចណែណែស្អីគេប្រពន្ធអ្នកអ្នកទាំងអស់គ្នាអាងណែណែអេហើយមុខអីក៏ដូចមែនលោកហើយលោកថាដូចអីក៏ដូចមែនហើយប៉ិនកាត់តមែនអាប្អូនណាអាប្អូនឯងមើលអញចង់រកមុខអាម្ចាស់អីគេ admin នេះ admin មេមីនេះហ្នឹងហើយមកជួបបងតិចអូនណៃកាត់តណាធំធំតារាតារាជាងនឹងទៀតបងធ្វើដាក់ប៉ាណូមួយហ្នឹងហើយធ្វើដាក់ប៉ាណូយកដាក់ផ្សព្វផ្សាយមួយអីហើយប៉ិនអីក៏ប៉ិនម៉ែទៅមាចេះរោមុខឲ្យដូចឃើញថាដូចដូចដូចបេះបិទហ្មង ដោយបែបបិទខ្លាំងមែនទេហ្មងលោកអាយលោកហ្នឹងហើយថាខ្លាំងមែនទេហ្មងនិយាយខ្ញុំប្រាប់អ្នកឯងណាខ្ញុំប្រាប់អ្នកឯងទាំងអស់គ្នាអ្នកឯងទាំងអស់គ្នាមួយចំនួនហ្នឹងណាហ្នឹងហើយអាមួយចំនួនកពិចកពុកអស់ទាំងឡាយនេះអាងខ្លួនឯងនឹងមានលុយមិនអញសួរញ៉ៃវិញកដួយញ៉ៃមានប្រហែលសរសៃហ៎មកឥឡូវនេះមកវាស់មួយអញនេះនេះមកវាស់មួយអញមកមកបោចឲ្យផ្លុំដាក់មុខនេះឯងឲ្យឃើញហ្មងមែនទេដល់ពេលយូរទៅអត់អត់ដឹងខ្យល់អីហ្មងយូរទៅយូរទៅអីគេមកពីគាត់ fan ហ្នឹងឯងខឹងចាំយូរខឹងចាំយូរអញ្ចឹងវាមិនព្រមយកពជានឹងទៅសើចលើក្បាលញ៉ៃយកទៅស្រោចនៅលើក្បាលបព្រឹកទៅអីក្នុងនាមខ្ញុំជាកូនខ្មែរម្នាក់នាងខ្ញុំសូមគ្រប់គ្រងបន្តនៃការគ្រប់គ្រងទេបព្រឹកយើងត្រូវតែជាយើងត្រូវតែធ្វើតឡាការប្រជាជនដើម្បីស្វែងយល់រយយុទ្ធធម៌ឲ្យទេបព្រឹកដាច់ខាតខ្ញុំក្នុងនាមខ្ញុំជាកូនខ្មែរម្នាក់ខឹងសវ៉ាទៅក្នុងថ្ងៃហ្នឹងដោយសារតែខ្ញុំមិនចូលចិត្តអំពើហិង្សាទេបព្រឹកមិនមានចាប់ពេញសន្តាននេះជាមួយខ្ញុំទេហ្នឹងហើយគាត់គ្រាន់តែជាតារាចម្រៀងម្នាក់ដែលតុនខ្សោយណាគាត់គឺជាមនុស្សស្រីអ្នកទាំងអស់គ្នាដឹងហើយថានៅក្នុងមួយឆ្នាំពីមួយឆ្នាំហ្នឹងមានអ្នកណាគេដែលសិក្សាអំពីរឿងបញ្ហាផ្លូវចិត្តអត់ហ្នឹងហើយថាគេដែលគេធ្វើជាអ្នកសិល្បៈដែលគេធ្វើជាអ្នកល្បីនេះថាថាគេហ្នឹងមានសម្ពាធយ៉ាងណាចំពោះជាមួយនឹងពួកអាថ្មិលបែបហ្នឹងហើយបើយើងនៅតែបន្តឲ្យពួកអាថ្មិលបែបហ្នឹងវាធ្វើអញ្ចឹងដាក់ទៅលើតារាសិល្បៈរបស់ពួកយើងទៀតណាខ្ញុំនិយាយត្រង់គឺពួកគាត់នឹងបាក់ទឹកចិត្តទាំងអស់គ្នាហ្មងអញ្ចឹងខ្ញុំគ្រប់គ្រងឲ្យបងបងមិត្តមិត្តសិល្បៈទាំងអស់គ្នាចូលរួមជាមួយនឹង ធ្វើយ៉ាងម៉េចយើងត្រូវតែរកយុទ្ធធម៌ឲ្យទេបព្រឹកហើយនាងខ្ញុំក្នុងនាមខ្ញុំជា fan ម្នាក់ជាបងស្រីម្នាក់ណាជាអ្នករាប់អានម្នាក់របស់ទេបព្រឹកនាងខ្ញុំសូមលើកទឹកចិត្តបងទេបព្រឹកឲ្យបងទេបព្រឹកក្រោកឈរឡើងពីព្រោះពួកបងទាំងអស់គ្នាប្រជាជនខ្មែរទាំងអស់គ្នាគេនៅក្រោយបងហ្នឹងហើយគេនៅក្រោយបងមានតែអ្នកដែលមានអាសន្តានថោកចរិតថោកដូចវាទេដែលនៅក្រោយវានោះតែក្នុងនាមខ្ញុំជាប្រជាពលរដ្ឋខ្មែរម្នាក់ណាគឺជាកូនខ្មែរម្នាក់ខ្ញុំត្រូវការរកយុត្តិធម៌ឲ្យទេបព្រឹកយើងត្រូវតែរកយុត្តិធម៌ឲ្យទេបព្រឹកជាដាច់ខាតឲ្យគាត់នៅទាំងអស់គ្នាដែលបានចូលទស្សនាវីដេអូហ្នឹងហើយសូមជូនពរឲ្យពួកអារលួយអស់ឯងនេះណាអាពួកអស់ឯងដែលបានធ្វើប្រព្រឹត្តទង្វើនឹងទៅលើគ្នាជឿអញទៅណានៅលើលោកហ្នឹងណាកម្មពៀមិនមែនកម្មពៀមិនមែនហើយចាំនៅក្នុងអបែងក្បាលរបស់ពួកឯងថាថ្ងៃហ្នឹងហែងធ្វើគេណាហើយធ្វើគេដែលជាមនុស្សស្រីដែលតុនជ្រាយដែលតុនខ្សោយជាងពួកហែងប៉ុន្តែពួកហែងត្រូវចាំថាថ្ងៃក្រោយអំពើបាបវានឹងស្នងទៅលើពូជហែងមកពូជហ្មងឯងប្រាប់ព្រោះវាជាការពិត Yellow bitch.